ណាព្រះព្រះអង្គទ្រង់ឈ្នះអាលវៈយៈណាដោយអីដោយខន្តីណាណាទីប្រមាណនឹកមើលទីប្រមាណណាហើយប្រវត្តិរឿងរ៉ាវហ្នឹងវែងណាស់នៅក្នុងគម្ពីរអដ្ឋកថាបានចម្លែងរៀបរាប់អំពីអាលវកយៈហ្នឹងអាលវកយៈហ្នឹងគឺមានវិមាននៅនឹងដើមជ្រៃប្រមាណមួយទាវុឌ្ឍពីក្រុងអាលវ័យទៅហ្នឹងហើយបើគិតចម្លែងមកវត្តជាតពុនគឺប្រមាណជា30យោជន៍ហើយមានរិទ្ធសម្បើមណាស់អាលវកយៈហ្នឹងណាមានរិទ្ធានុភាពខ្លាំងហើយមានមានអ្នករឹងត្អឹងមិនមានសទ្ធាជាមួយនឹងសមណៈព្រាហ្មណ៍ហើយមិនមានសទ្ធាសំបីមេត្តាបិតាហ្នឹងក៏មិនដែលគោរពដែរហើយវាមានរបស់អាលវកយៈហ្នឹងធំណាស់ក្នុងហ្នឹងវាចូលទៅប៉ុន្តែភ្នែកមនុស្សធម្មតាសត្វធម្មតាយើងមើលទៅឃើញតែដើមជ្រៃមួយតែប៉ុណ្ណោះណាអញ្ចឹងបានយើងទៅរកឋានយៈឯណាណាបើគេមានគេនៅនៅលើដើមឈើហ្នឹងហើយបើយើងចូលទៅវង្វេងទៅទៀតដើមមិនផុតណាអាហ្នឹងវិមានតែកើតដោយបុណ្យរបស់គេនោះណាណាដែលតាកទួងនឹងអលវៈយៈហ្នឹងអញ្ចឹងខាងដើមហ្នឹងមានបរិជាដែនអលវ័យហ្នឹងចេញទៅបោះបាញ់មរឹកជាមួយនឹងពួកពលសេនាច្រើនគ្នាហើយដល់ទៅគៀងសัตว์មរឹកក្នុងអត្តកថាថាសัตว์ក្តាន់ណាដល់ពតជុំវិញអញ្ចឹងទៅសัตว์ហ្នឹងនៅកដាលហើយបរិជាដាក់បរិបញ្ជាថាបើសัตว์ហ្នឹងរួចខាងណានឹងពីនៃណានោះណាហើយគេកងតបច្រើនវាឈោញឹកញឹកគ្នានោះហើយដល់ខាងវរិជាគេមិនហ៊ានឈោចិត្តវរិជាអីវរិជារៀងឆ្លាស់ពីគេគេអត់ហ៊ាននៅក្បែរវរិជាគោរពវរិជានោះហើយដល់សัตว์ហ្នឹងវាឃើញប្រឡោះធំក្បែរវរិជារត់ប្រចខាងវរិជានឹងបដើចេញបាត់ទៅណាព្រះជាក៏ខ្មាស់កងពលរេសេនាហ្នឹងក៏ឡើងយានដេញតាមទៅដេញទៅហត់ទៅសម្រាកនៅនឹងដើមជ្រៃមួយហ្នឹងក្នុងអំណាចរបស់អាលវកយៈហ្នឹងអាលវកយៈហ្នឹងក៏គម្រាមនឹងបរិភោគចាប់ស៊ីណាណាអីព្រះជាងវល់ថាបើលេងខ្ញុំទៅអ្នកនឹងបានទទួលនៅអាហាររាល់ថ្ងៃណាអាហាររាល់ថ្ងៃយើងនឹងឲ្យគេនាំអាហារមកឲ្យពន្យាហ្នឹងថាយើងមិនចេះបរិភោគអាហារឆ្អិនអាហារធម្មតាទេយើងចេះតែបរិភោគអាហារដែលលាយដោយឈាមណាអាហារស្រស់ណាចឹងទៅក៏សន្យាថាបើអ្នកបរិភោគយើងគឺបានតែម្នាក់ហើយប៉ុន្តែបើលែងយើងទៅអ្នកនឹងបានបរិភោគមនុស្សម្នាក់រាល់ថ្ងៃ
នឹងធ្វើម៉េចឲ្យទៅរួចខ្លួនសិនណាព្រះរាជាហ្នឹងគិតថាស្លាប់ទៅខ្លួនឯងចេះចង់រស់នេះមនុស្សយើងវាខ្វះសតិស្មារតីអញ្ចឹងណាបើចង់រស់ខ្លួនឯងគិតថាទៅវិញបញ្ជូនអ្នកផ្សេងឲ្យមកងាប់ណាអាហ្នឹងគឺខ្វះការពិចារណាហ្នឹងមនុស្សយើងមិនមែនតែព្រះរាជាហ្នឹងទេយើងដូចគ្នាអញ្ចឹងណាបើថាអាចថាអ្នកដតីហ្នឹងស្លាប់ចំនួនបានស្លាប់ទៅចុះឲ្យទៅរួចខ្លួនខ្ញុំអញ្ចឹងទេចិត្តល្អដល់តែម្លឹងណាគឺអនុគ្រោះខ្លួនឯងហ្នឹងណាហើយដល់ទៅដាក់លក្ខខណ្ឌគ្នាសន្យាគ្នាទៅព្រះរាជានឹងទៅវិញក៏ប្រាប់ពួករាជបរិសទៅរាជបរិសប្រជុំគ្នាទៅបានមនុស្សឯណាក៏នៅក្នុងនគរហ្នឹងមានចៅដែលគេចាប់ដាក់ទោសនោះឲ្យចៅហ្នឹងទៅប៉ុន្តែកុហកណាកុហកថាអ្នកណាស្ម័គ្រចិត្តយកអាហារទៅឲ្យមនុស្សនៅក្នុងព្រៃនោះគឺនឹងបានរួចខ្លួនឯចៅឮថាបានរួចខ្លួនស្ម័គ្រចិត្តលើកដៃចេញមកមុនគេមួយចឹងទៅតែថ្ងៃយកតែម្នាក់ទេត្រូវយកអាហារហ្នឹងទៅចូលទៅដល់កន្លែងអលវកយៈហ្នឹងអលវកយៈចាប់ទៅកាច់កខ្ញោកតាពីក្របក្របដោយគេតាពីម្លងចឹងមើលម្លងស្រស់ណាក្នុងអរិយធម៌ថាចឹងមកតាពីឡងខ្ញោកក្បាលឯតាពីរីផ្លែបោកណាកាច់កហត់ឈាមទៅឆ្ងាញ់មែនទេណាអានឹងអាហាររបស់យៈហ្នឹងមនុស្សរស់ប៉ុន្តែគំថាមិនដាច់សិលណានឹងសម្លាប់ដាច់សិលហើយហ្នឹងណាមួយថ្ងៃមនុស្សមួយមួយថ្ងៃមនុស្សមួយមិនយូរប្រហែលអស់ចោលពីក្នុងគុកហ្នឹងទៅនៅស៊ីអស់ចោលទៅរាជបរិសប្រាប់ព្រះរាជាពីគ្រោះគ្នាបានមនុស្សណាទៅទៀតណាបើសិនជាមិនឲ្យមនុស្សទៅយៈហ្នឹងនឹងធ្វើបាបព្រះរាជាហ្នឹងព្រោះការដែលដាក់សន្យាហ្នឹងមិនបានកំណត់ថ្ងៃកំណត់ថាឲ្យប្រមាណអ្នកដល់អត់បានកំណត់ថាប្រមាណអ្នកអញ្ចឹងត្រូវតែឲ្យទៅរាល់ថ្ងៃអញ្ចឹងទៅរាជបរិសប្រជុំគ្នាទៅក៏ថាយើងនឹងរកវិធីថ្មីយកបង្វេចទ្រពនឹងទៅបោះផ្លូវបែជា2បែជា3ទៅប្រជាជនដើរឃើញរើទៅចោតប្រកាន់ថាលួចទ្រពរបស់ព្រះរាជាណាលួចទ្រពពេលចាប់ទៅបញ្ជូនទៅឲ្យយក្សសេណាមូលហេតុដែលអស់ចោលក្នុងគុកហ្នឹងតាមពិតចោលចាប់ចូលរាល់ថ្ងៃកាលតែមិនតាន់ឲ្យយក្សសេនោះណាណាដល់តែពេលគេល្បីថាចៅដែលជាប់គុកព្រោះលួចគេអីហ្នឹងត្រូវព្រះរាជាបញ្ជូនទៅឲ្យយក្សស៊ីលែងមាននរណាធ្វើចៅលែងមានចៅក្នុងគុកអស់ណាចៅចាស់ហ្នឹងក៏ងាប់អស់ទៅចៅថ្មីអត់មានគេឈប់ធ្វើចៅទៅអញ្ចឹងធ្វើល្បិចចឹងណាធ្វើល្បិចដាក់ទ្រព្យប្រហែលចឹងទៅនរណារើសយកចៅថានឹងលួចទ្រព្យចាប់ទៅបញ្ជូនឲ្យយក្សស៊ីណាហើយដល់ទៅយូរយូរទៅគេដឹងទៀតថាឲ្យតែរើសហ្នឹងគឺរើសសិតតែរាជបរិសធ្វើទាំងអស់អញ្ចឹងទៅឃើញមាសឃើញប្រាក់អីនៅលើដីហ្នឹងក៏មិនហ៊ានរើសដែរដល់តែមិនហ៊ានរើសចាប់អីលែងបានណាចោតប្រកាន់អីលែងបានអឺ
chẳng tới có mơ chụp chung khi đây cho bà rõ và chung khi đây tiết cho mùi nâng bà đề chia tới thả ở dù mà nó chạc chạc nóng sọc phùm nóng chạc chết sạp ấy nâng bạch tốc ấy vô đây nóng ai nhận giống vực cao thầm máy nó xôi bạc ra chạc chạc tới thì vô tự áo ra chào ơi à là bà cả nâng ấy tôi dù dù tới chạc chạc nâng lên hiện tại trên một cây dù chết đó sẽ bà ấy chạc rồi tiết chẳng ở đâu không mình đào lên đặt đặt chẳng ở chập không mình nữa dù tới không mình nó thì lên ở đào từ tiết chập lên bán ấy lên bán và địa chi nực hơn kịch hơn chắc kịch hơn ta kê sẽ lạnh côn kê dạng na mà anh có sẽ lạnh côn anh chẳng lữ côn kê thì không còn mình ở đào lên hoặc vô từ bán miền ấy miền ta côn luôn ai nè vừa để chia nằng miền bột mình đã nâng chặt chay nhỏ vô bột nâng từ nè nâng đường nâng sẹt sẹt trầm nâng thì dây bị à lạ và cả sẵn rồi ngay để trâu vô à lạ và cả cổ má nè cổ má để côn rồi bỏ vừa để chia đây là vậy nâng từ nâng bị chom phế đây là à lạ và cả nâng bán sầm rạch từ chiều sau ta pan là bột côn rồi hay nè còn tại môn nâng nó môn nâng miền rừng rau rồi bỏ à là bật cả nâng để trình từ vật chung này nơi phải hai một bia này nọ đấy môn nâng phlư nâng phía xa mà xa một phút phỏng trung chô chiên xa mà bắt rồi bằng mơ nơi của bạn ấy xây rồi bỏ sạch lột tới khơi thá à là vật cả nâng tăng nơi không sao ta bắt thì mẹ thấy cổ má đại chìa côn rồi bỏ bà đi chia đại nà là vậy đại trâu bà chùn ở dạ bò rì phục nâng nâng trâu tăng nữ nông ả nà kia mì mẹ nàng tay bà bà ông mình thì muốn tự tế cứ nẹ từng phi nâng nâng sạp xôn đôi khí nè mà nẹ trâu sạp mà nẹ có mệnh bàn xâm rạch mẹ phò lấy miên thị bạp nông khuôn đồ hô tò tư à là vật cả dạ nâng nè đó từ bỏ ông trông tổ tu chẳng hạn hay vì lìa lần nghe chết dục nó mình bỏ ông từ từ nó nông cầm pi bạ tại cả thà nó tha bỏ ông ở biên họ y tế cứ niệm quân đòi bỏ ba thực tế đây xàm sập dội nè những chẳng này bị xa một đi thật đau một riêng ruồi chuẩn ca mê này mình chẳng nói phong tục phong a lạp vật tay đạo của bát tay ở tầng bếp sẽ bay chân phong từ đây sáng sắp dội chết từ mùa ruột mùa mùa bị cốt môn nít sợ sợ mẹ nhẹ dùng tội đục in chân phong mẹ bị nát đục phong nè nè đục có chi tới bơm đục đạo mùa bàn tay nó nè tới lần ấy là vật cả giờ này rồi nghệ năng dương thông mà đá rồi đó khơi đầm chơi đấy đầm chơi thông bùi chân tới bên đập võng từ đó võng trung khơi nọc cô rồi bỏ là vật cả nâng cùng phù rọp vô nó cùng khum rọp vô nè miền điền điền đây chia bò rì qua rồi bỏ giờ năng sạt sạt na thì miền
អង្គរៈមានអ្នកយាមខ្លងទ្វារឈ្មោះខត្រភយៈណាខត្រភយៈនឹងបានឃើញព្រះអង្គទៅដល់ជិតខ្លងទ្វារក៏ចូលមកថ្វាយបង្គំព្រះអង្គហើយបានរយៈតៈស្និទ្ធស្នាលជាមួយនឹងព្រះដំណិរិភិស្គាល់ណាណាហើយថ្វាយបង្គំហើយបានព្រះអង្គត្រាស់ថាមនាលខត្រភៈអាឡវកាំងនៅទេថាអត់នៅទេទៅកាន់ទីសមាគមប្រជុំរបស់ពពួកយៈអស់ហើយនៅមិននៅក៏លើកទុកសិនចុះតែថាតថាគាត់សុំសម្រាកនៅសំណាក់របស់អាឡវកាំងមកយកបាននេះបងពិតព្រះអង្គដ៏ចម្រើនចំពោះខ្ញុំព្រះអង្គមិនជាតោះអីទេប៉ុន្តែអាឡវកៈយ៉ាងគឺមិនដឹងគុណទោសសូម្បីតែមាតាបិតាក៏មិនដឹងក្រែងដូចមានសេចក្តីអន្តរាយដល់ព្រះអង្គណាព្រះអង្គនឹងបានព្រះអង្គថាមនាលខត្រភៈរឿងហ្នឹងតថាគាត់ដឹងថាអាឡវកៈហ្នឹងកាចអញ្ចឹងហើយប៉ុន្តែលើកទុកចោះតែតថាគាត់នឹងគិតថានឹងស្នាក់នៅមួយយប់ទីនឹងឯងផត្រភៈខត្រភៈយៈនឹងក៏បានទូលព្រះអង្គទៀតដោយមេត្តាចិត្តទេមិនមែនដោយសេចក្តីកំណាញ់ទេថាបើពិតព្រះអង្គដូចចម្រើនខ្ញុំព្រះអង្គមិនថាអីទេប៉ុន្តែអាឡវកៈនឹងបើសិនជាក្រោតខឹងនឹងណាហើយអាចដើម្បីថាចាប់ជើងក៏វែងទៅត្រូវសមុទ្រឬក៏វែងទៅក្រៅចក្រវាលបានណាកម្លាំងរបស់អាឡវកៈនឹងខ្លាំងក្លាណាហ្នឹងខ្ញុំព្រះអង្គនឹងខ្លាចក្រែងមានសេចក្តីអន្តរាយដល់ព្រះអង្គបានព្រះអង្គត្រាស់ថាមនាលខត្រភៈរឿងនឹងតថាគាត់ដឹងហើយតែតថាគាត់នឹងស្នាក់នៅក្នុងសំណាក់របស់អាឡវកៈនេះអស់វេលាមួយរាត្រីខត្រភៈយៈនឹងបានទូលទៀតថាបើអញ្ចឹងមិនជាទាស់ខុសអីទេប៉ុន្តែអាឡវកៈយៈនឹងអាចនឹងខឹងជាមួយនឹងខ្ញុំព្រះអង្គដូច្នេះតើខ្ញុំព្រះអង្គអាចដើម្បីនឹងប្រាប់អាឡវកៈយៈបានទេព្រះអង្គបានព្រះអង្គត្រាស់ថាមនាលខត្រភៈអ្នកចូលប្រាប់តាមសบายចោះហើយគុំលាព្រះអង្គទៅប្រាប់អាឡវកៈអ្នកពេលដែលខត្រភៈយៈដែលជាអ្នកយាមទ្វារនឹងឯងទៅប្រាប់អាឡវកៈទៅព្រះអង្គក៏ចូលទៅក្នុងនគរគង់លើអាសនៈរបស់អាឡវកៈនឹងព្រះអង្គទៅគង់ទៅរស្មីរបស់ព្រះអង្គក៏ល្អប្រឆោវៃវ័ននឹងមានរស្មីល្អពូសម្បោរបស់ព្រះអង្គប្រកបដោយមហាបរិសិលក្ខណៈគ្រប់ប្រការទាំងអស់នាងកញ្ញាយៈអីនឹងមកថ្វាយបង្គំដោយសេចក្តីជ្រះថ្លាព្រះអង្គទ្រង់ដាស់តឿនថានាងទាំងឡាយណាពីមុនសុទ្ធតែជាអ្នកមានសមាទិដ្ឋិជាអ្នកឲ្យទានជាអ្នករក្សាសិលហេតុអ្វីឥឡូវនេះមិនធ្វើបន្តទៅទៀតណាបានព្រះអង្គព្រៀនប្រដៅច្រើនប្រការទៅបានមានសេចក្តីជ្រះថ្លាជាមួយនឹងព្រះអង្គនិយាយអំពីខត្រភយៈនឹងបានទៅជួបអាឡវកៈនៅកន្លែងទីប្រជុំឯណោះបានប្រាប់ថាលោកអ្នក
បបិទ្ធដល់ចម្រើនម៉ែបបិទ្ធណាអាឡបកៈហ្នឹងគឺមានរិទ្ធធំហៅដោយគោរពបបិទ្ធលោកដល់ចម្រើនឥឡូវនេះព្រះសមណគោតមបានមកអាស្រ័យនៅនឹងសំណាក់របស់លោកម្ចាស់ហើយសូមលោកម្ចាស់ជ្រាបចោះអាឡបកៈយៈហ្នឹងមានសេចក្តីតូចចិត្តមែនទេញាតិខ្ញុំគិតថាតាំងពីណាពីណីមកមិនដែលហ៊ានពីណាមកអង្គុយលើអាសនៈរបស់អញទេណាដោយមិនមានការអនុញ្ញាតប៉ុន្តែមិនហ៊ាននិយាយអីខ្លាំងទេគ្រាន់តែប្រាប់ថាកិច្ចយ៉ាងណាយើងគង់តែធ្វើយ៉ាងនោះទេណាឯងនៅស្ងៀមថាគិតថាទៅវិញលែងសាមណៈនឹងម្ដងប៉ុន្តែមិនចង់ប្រកាសឲ្យអ្នកដទៃដឹងយៈនឹងមានមេនៈថាខ្លួនឯងនឹងវាប្រកែកជាងគេហើយស្រាប់តែមានសាមណៈណាមកចូលអាស្រ័យនៅកន្លែងខ្លួនឯងអញ្ចឹងវាខ្លាចអន់នោះណាហើយលក្ខណៈចិត្តវាហេតុវាត្រូវតែកើតមានតទៅទៀតហើយពពួកយៈគ្រប់ទីកន្លែងទៅហើយបើយើងមានកៅយិតអីមើលឃើញល្ងឹតមេឃហោះទៅណាប៉ុន្តែយើងមើលអីឃើញវាភ្នែកមើលទៅគូតម្ជុលមិនចង់ឃើញផងណាន ិយាយអំពីយៈដែលជាសមាទិដ្ឋិគឺហេមវតាយៈហើយនឹងសាតាគិរិយៈមិត្តភ័ក្ដិពីរអ្នកហ្នឹងបានសម្រេចសោតាតាំងពីព្រះអង្គសម្ដែងបឋមទេសនាបឋមទេសនានៅព្រះយសិបតនមគ្គទាយវ័នបានមកស្ដាប់ពធូហើយបានទៅសម្ដែងបន្តប្រាប់មិត្តភ័ក្ដិរបស់ខ្លួនឯងសាតាគិរិយៈហ្នឹងនៅលើផ្ទះរបស់នាងកាលីឧបាសិកាដែលកំពុងប្រសូតបុត្រនោះបានសម្រេចសោតានៅថ្ងៃនោះឯងតាំងពីទៅតែស្ដាប់នៅធម្មចក្រប្រវត្តនសូត្រជាសោតាបណ្ឌបុគ្គលជាព្រះអរិយបុគ្គលណាយៈហ្នឹងអត់ជាអ្នកបរិភោគសាច់ដែលបរិភោគដោយការសម្លាប់ទេណាគឺបរិភោគតែរបស់ណាដែលមិនមានការរង្គាសតែប៉ុណ្ណោះណាអញ្ចឹងទៅមានដំណើរទៅកាន់ទីប្រជុំរបស់ពពួកយៈនឹងដែរព្រោះជាសេនារបស់យៈទៅតាមផ្លូវហោះតាមណាមិនហោះហោះកាត់រំលងលើប្រាសាទរបស់អាឡបកយៈនឹងអីដល់ទៅហោះទៅវាទៅអត់រួចហោះទៅធ្លាក់ក្ដុកមុខប្រាសាទនឹងសាម្ដងទៀតធ្លាក់ទៀតអត់ទៅរួចទេតែមានរឿងអីអញ្ចឹងមើលទៅឃើញព្រះសម្មាសម្ពុទ្ធនៅក្នុងប្រាសាទហ្នឹងហើយក្នុងគម្ពីរអតកថាហ្នឹងប្រាប់ថាឲ្យទៅនៅផ្នែកខាងលើនៃព្រះសម្មាសម្ពុទ្ធខ្ពស់រហូតដល់ពវៈតៈព្រំក៏ដោយគឺឲ្យទៅនៅចំពីលើគឺអត់មានអ្នកណាអាចដើម្បីរំលងព្រះអង្គបានទេសំបីទេវតាសំបីព្រះព្រំសំបីព្រះអិនអីយ៉ាងម៉េចគឺមិនអាចហោះរំលងបានសំបីមានប្រាថ្នាដើម្បីរំលងហ្នឹងក៏វាទៅអត់រួចធ្លាក់ដូចដេញដំដីយើងចោលទៅលើហើយធ្លាក់មកក្ដុកអញ្ចឹងឯងអត់មានស្អីតាំងនៅបានទេដោយរិទ្ធដោយអីក៏អត់ព្រមទាំងមេរលោកទេវលោកអីយ៉ាងណាទល់តែអរិយបុគ្គលទៅបាយតំបីស្គាល់នូវគុណរបស់ព្រះអង្គបានណាស់ថ្លៃបង្គំហើយក៏ប្រញាប់ទៅកាន់ទីសមាគមនៅឯព្រៃហេមពាន្តនេះនោះទៅដល់ស្រែកហៅសម្លាញ់ណា
về chia chia mất phép xâm lăng như môi a lạ và cả dạ năng xa ta kỳ dạ năng hê ma và ta hê ma và ta dạ năng ơ xâm lăng ấy nó xa mà bên thầm ách năng nhãn bất chìa miên xâm lăng ấy mà lại tế ấy xâm lăng rừng ấy khi màu nâng khởi bệnh xâm lăng xâm phút bà rộng và sạch đá bỏ ông một cung khăn ông vì miên đọc bọt nẹ ai nẹ chô trầy o cho chỉ liếp chưa xâm lăng đọc bọt nẹ ai mình nghe miền nà na trầm bay nằng miền pop miền sầm nang ban bờ ông mố nơi không nơi cô dạng đi thế ấy na là bậc cả dạ lư chẳng tụt lành ba na sầm nang khmọt luồng ấy nè vùng cả khăn sạp phong nè sa mà nà cô đâm nâng o cha bà na tứ dân dân đồng thôi sa mà nà cô đâm mọi vị nè rồi máu cả lại dân đôi mình miền ca ăn rồi nha ấy thêm mà bà ta dạ nâng thêm mà bà ta dạ nâng xa ta kỳ đề lệ kỳ đề dạ sao cho bọn xa rạch nè anh chồng thơ mạch bế nắng nè anh xùm con thơ bọn nâng dàng mạch chồng xùm con thơ bọn đôi côn ấy côn côn khai để ọt xa lạp hay nè anh chồng lơ khuôn ai thơ đôi cụt chắc á tờ mà đuôi tới tờ ấy việc tập rồi tới tới nào nó thả vừa nãy nhé từ trong thầm đại thả nẹ cung tệ đăng thế đăng thà bỏng chẳng na bán à lạ và cả dạ nâng bao miền đẹp luôn ấy nhé đời miền rất ổn nai khắng lớp chân mà chọn chân mà tháng chọn nung cày là chọn hưng tới tô mà chừng phù thủy nè sai thai chầm mơ sao mà nẹ cô đâm rồi bỏ nẹ ai nâng khăng rồi cứ dâng khăng, nè, bậc ca anh chẳng, ấy ấy chọn mà chơi lư o mà chìm phù thủy mà tao mà chơi nâng phần màn rồi, nè, ấy không ra sầm bé đầm bên từ tầng bay pon dối, rung cơ đúng không, nè, hay lư mà nô cục nia nâng lư cục nia hay cục nia, nè, chưa sầm lên vậy chứ, nè. Nông bệ đại ca tha ban bình chia tha sầm lên đại manu sơ lộc ban lư cục này nó không chấm phù thủy nâng miền sầm lên buồn giang sầm lên bị giang cao vì sầm ấy sát na rập bỏ bệ ma ca sấp bạ bệ ca sấp bạ tu sấp bồ ấy bệ nông bệ vọng bệ đại biến tư hay bệ thua bệ vị này nâng có mình sơ miền nẹt cục có thể bạc vì khó này nâng sai liếp sẽ cả rạ có phô thô mình bên thô ạ thô tôi chỉ thô vì nay tha mình bên vì nay vô mình bên vì nay tôi thôi vì nay ba sọ ba sẽ ca nâng có ban kết sắc xa đập và thô ấy tế thô mấy ơi tự ban sẽ cả rạ ban liếp nằm kia tập bên nâng ấy sẽ cả tê và đếch ban pra với sẽ ca mà tê và bớt này mất thôi chỉ sky và bắt nà này một sợi thá dương đừng khăm bồng bay các ba vì khó à cọ vì khó này à cọ ba sọ à cọ ba sợi ca à cọ nẹp pol nữ thua mình bền thua chi à thom mà về ti ở ngoa quá sợi nhé sợi mình lúc mà chúng phu thuyết lưu rằng ngõ sợi chân ấy sky và phần màn đó sợi lưu rằng ngõ chẳng nè đừng khăm lục à cọ vì khó à cọ vì thọ ở cõi đằng đằng luôn khla trở bạt thùng ấy tới sắc tới khla có rất là o bên màu
ហើយសំឡេងទី2គឺសំឡេងផ្ទះដៃរបស់ពុនកៈយៈពុនកៈយៈហ្នឹងកាលនៅក្នុងវិធរៈជាតកនោះដែលផ្នល់ឈ្នះបរិជាធនញ្ជ័យកោរៈភិរិយនោះណាដល់ឈ្នះទៅផ្ទះដៃថាយើងឈ្នះហើយយើងឈ្នះហើយសំឡេងផ្ទះដៃហ្នឹងលឺពេញមកចម្ពូទ្វីបនឹងក៏សម្បើមដែរពុនកៈយៈហើយពុនកៈយៈហ្នឹងបានមកនរណាទេណាបានមកឆានអាមាត្យណាកាលនោះយោវិធរៈបណ្ឌិតទៅឋានបុជុងនេះខ្លួនឯងជិះលើខ្នងសេះហើយឲ្យវិធរៈបណ្ឌិតគឺព្រះបរមពោធិសត្វហ្នឹងតោងបុទុយសេះហើយដល់ទៅពេលព្រះអង្គមកបានព្រះត្រាស់វិធរៈបណ្ឌិតហ្នឹងគឺព្រះបរមពោធិសត្វយើងហ្នឹងព្រះអង្គមកកើតជាក្រោយនេះព្រះអង្គបានកើតជាព្រះសិទ្ធត្ថចេញទៅបួសជិះលើខ្នងសេះម្ដងពុនកៈយៈមកកើតជាឆានាមាតតោងបុទុយសេះម្ដងណាហ្នឹងហើយស្អីទៀតមិញបានមកនេះសំឡេងធំធំហ្នឹងណាមួយទៀតនោះនៅក្នុងកុសជាតកកុសជាតកហ្នឹងកាលពីព្រះបរមពោធិសត្វកាលជាប្របាទកុសរាជជាមួយនឹងនាមប្រភេបតីនោះដែលស្ដាប់ឯងរឿងហ្នឹងណារឿងហ្នឹងដែលព្រះអង្គកើតមកខ្មៅកញ្ញេះញេះសក់កញ្ញាញាញ់ភ្នែកក្រហមតែតនោះណាណាអាក្រក់ហើយអ្នកប្រភេបតីនាងប្រភេបតីនឹងស្អាតណាស់ដូចនាងទេពធីតាអញ្ចឹងហើយខ្លួនឯងកើតជាស្ដេចធំប៉ុន្តែរូបអាក្រក់ព្រោះដើរឃើញណាដូចខ្មោចព្រៃអញ្ចឹងណារបៀបដូចមនុស្សយើងល្អប៉ុន្តែភ្លើងឆេះរោលហើយឆេះរោលខ្មៅអ៊ូយអញ្ចឹងទៅព្រះអង្គកើតជាតិនឹងអាក្រក់អញ្ចឹងឯងឯស្មាស្លាប់សំដែងទេណាឆ្លប់ហើយឆ្លប់មកកណាត់ណាវាមិនបានអស់ណាណាហើយលើកខ្លះខ្លះទៅណោះរឿងហ្នឹងគឺហ្នឹងចេះការដែលកើតជាតិមុនយូរហើយណោះព្រះសម្មាសម្ពុទ្ធយើងហ្នឹងកើតជាបរិសពីអ្នកបងប្អូនអ្នកធ្វើស្រែហើយបងនោះមានប្រពន្ធហ្នឹងព្រះបរមពុទ្ធសាសន៍ប្អូនហើយបងនោះមានប្រពន្ធខ្លួនឯងនៅកំឡោះហើយដល់ទៅថ្ងៃមួយព្រះបច្ចេកពុទ្ធមកបិណ្ឌបាតមកបិណ្ឌបាតអីអ្នកក្រធម្មតានោះមានហាងនៅចិត្តមានអីដាំតម្រូវតែគ្នា3អ្នកហ្នឹងចែកចំណាយខ្លួនឯងហើយនឹងប្តីវិសាអស់ទៅល្មមទៅទុកឲ្យប្អូនហើយប្អូនគឺព្រះបរមពុទ្ធសាសន៍ហ្នឹងទៅស្រែអីព្រះបរមពោធិសត្វមិនតាន់មកវិស្រ័យផងព្រះបច្ចេកពុទ្ធមកបិណ្ឌបាតអីបងស្រីនឹងគិតថាអាហារសម្រាប់ប្អូននឹងយកដាក់សិនទៅមិនចាំប្រាប់ប្អូនទៅហើយនឹងចាំរស់អីវិសាក្រោយទៀតទៅឲ្យប្អូននឹងអនុមោទនាបុណ្យសិនចាំដាំថ្មីទៀតនឹងក្រន់តែយកទៅដាក់ហើយទទួលប្អូននឹងមកដល់សួរថាឯណាបាយសម្រាប់ខ្ញុំនឹងបងចូលទៅដាក់បាទព្រះបជាកពុទ្ធអស់ហើយហើយព្រះបជាកពុទ្ធមិនតាន់និមន្តទៅផងព្រះបរមពុទ្ធសាសនានោះអត់ជ្រះថ្លាទេញាតិញោមខឹងតែមកខឹងទៅក៏ឆក់ទៅវិញឆក់យកបាយរបស់ខ្លួនឯងពីបាទបរិជាអបពីព្រះបជាកពុទ្ធមកវិញនឹងទៅយកមកវិញអស់អញ្ចឹងអត់តាន់ពិសារទេបងថ្លៃនោះរត់សវេសវាខឹងប្អូនហ្នឹងណា
រួទឹកដោះរួអីអីសុំអ្នកដតីអីបានតែងទួចយកមកដាក់ហើយប្រាថ្នាប្រាថ្នាថាជាតិណាណាកុំឲ្យជួបប្អូនថ្លៃចិត្តអាក្រក់នឹងទៀតព្រះអង្គធ្លាប់ខឹងធ្លាប់មិនជ្រះខ្លាំងគេចឹងដែរតើព្រះអង្គយើងនឹងអ្នកនឹងសង្សារវត្តនឹងទៅចឹងឯងព្រោះតែលែកនៅមានដល់ទៅព្រះបរមពោធិសត្វនៅក្នុងចិត្តយ៉ាបងថ្លៃហ៊ានប្រាថ្នាមិនឲ្យជួបអញផងបាយនឹងមិនតាន់ពិសាទេយកទៅដាក់វិញណ៎ដល់យកទៅដាក់វិញប្រាថ្នាថាកើតជាតិណាណាសុំឲ្យបានជួបបងថ្លៃយកបងថ្លៃធ្វើប្រពន្ធឲ្យបានណ៎ប្រាថ្នាអញ្ចឹងឯងណ៎នឹងបន្តមកបានបូនថ្លៃដែលជាព្រះបរមពោធិសត្វមកកើតជាបរិជាធំណ៎ឈ្មោះកុសលរាជកុមារហ្នឹងហើយជាបរិជាធំហើយនាងបភាវតីនោះបងថ្លៃទៅការជានាងបភាវតីជាបរិជាតូចល្មមទេប្របីដានោះក្នុងចំណោះប្របាទកុសលរាជនេះហើយប្របីដាប្របីដាហ្នឹងពេលដែរប្របាទកុសលរាជហ្នឹងពេញវ័យឡើងមានបំណងចង់ឲ្យបុត្រនឹងគ្រប់គ្រងនគរព្រោះឆ្លាតណាស់អាក្រក់ទៅរូបប៉ុន្តែស្អីក៏ចេះឆ្លាតមកចប់មិនសមបនិស័យឆ្លាតមកណាតាំងពីគំនូតាំងពីជាងចម្លាក់តាំងពីស្អីស្អីយុទ្ធសាស្ត្រអីអីចេះទាំងអស់ហើយមានកម្លាំងខ្លាំងណាស់ប្របាទកុសលរាជនឹងអីប្អូនរូបល្អមានប្អូនមួយបុត្រកណិតថាណាជាប្អូនហ្នឹងរូបល្អណាស់ប៉ុន្តែមិនសូវឆ្លាតប្របីដាមិនចង់ឲ្យសោយរាជទេចង់ឲ្យបងហ្នឹងសោយរាជអីទៅសោយរាជត្រូវមានមហេសីអីចឹងទៅហើយខ្លួនឯងហ្នឹងវាមិនចង់ទៅសោយរាជមិនចង់បង្ហាញមុខវជារាជអីបើមុខអញ្ចឹងនោះណាស់មុខវាអាក្រក់ណាស់ទៅណាអាក្រក់មិនបានប្រហែលប្រកាសណាគ្រប់ព្រះអង្គហ្នឹងទេអាក្រក់ជាងនឹងឆ្ងាយណាអាក្រក់សក់កញ្ញាញ់ខ្មៅណាហ្នឹងហើយដល់ទៅអញ្ចឹងអត់ចង់យកប្រពន្ធទេណាអត់ចង់យកមហេសីទេពរាជាប្របីដានេះចង់ឲ្យយកមហេសីហើយដល់ទៅអញ្ចឹងទៅក៏បកែកយូរទៅវាធុញពេកឲ្យគេធ្វើរូបស្ត្រីមាសថាបរោស្ត្រីណាឲ្យស្អាតដូចស្រីមាសហ្នឹងអាហ្នឹងបានរៀបអភិសេកឲ្យជាងតែចំណានធ្វើយកឲ្យមើលថាស្អាតទេចូលទៅធ្វើខ្លួនឯងធ្វើខ្លួនឯងធ្វើហ្នឹងវាដូចមនុស្សមែនទែនទៅណាថាធ្វើសម្រេចហើយឲ្យគេទៅមើលទៅមើលទៅគេភ្ញាក់ណាចូលទៅមើលភ្ញាក់ចុះនាងណាអីក៏ស្អាតម្លេះមកនៅក្នុងបន្ទប់នេះដល់យកដៃទៅស្ទាបទៅបានដឹងថាអូរូបសម្លាក់តើណ៎ណាឃើញក៏ញជក់មាត់ដែរអីបានប្រាប់ជាមួយនឹងមេដាបៃតាថាបើរស់ស្រីណាល្អដូចជាស្រីមាសនេះអាហ្នឹងទៅកូនព្រមយកណ៎ហើយមេដាបៃតាថាអើអញ្ចឹងក៏បានដែរមិនមែនថាកូនរបស់យើងនឹងមិនដែលធ្វើបុណ្យជាមួយស្រីស្រីទេណ៎គង់តែមានស្រីណាធ្វើបុណ្យជាមួយគ្នាម្ខានទេអញ្ចឹងឲ្យសាយមាសនឹងដើរទៅដើរទៅកាត់សេចក្តីទៅច្រើនគរអត់មានទេណាបានទៅជួបនាងបភាវតីហ្នឹងហើយរឿងរ៉ាវហ្នឹងវែងឆ្ងាយណាស់គ្រាន់តែ
្មែមិនចង់និយាយវែងឆ្ងាយប៉ុន្តែគ្រាន់ថាបានទៅឃើញយើងប្រភេទវតីហ្នឹងស្អាតជាងមាសហ្នឹងទៅទៀតវាស្អាតនោះពេលយប់មានពន្លឺចេញពីខ្លួនព្រៀងព្រៀងស្អាតដល់ប៉ុណ្ណឹងសាច់សខ្ចីមិនទៅតើហើយយើងយប់ប្រលត់ជាទៀងទៅល្ងិតរាវពើមណាស់ណាមានពន្លឺចេញនេះគ្នាយើងណាអីសាច់ភ្លឺរហូតដល់ទៅក្នុងវេលារាត្រីភ្លឺដូច7-8អូមិនមែនដល់ហ្នឹងទេតាមព្រៀងព្រៀងនេះលោកថាភ្លឺព្រៀងព្រៀងចឹងហើយបានឲ្យតំណឹងទៅនគររបស់ខ្លួនឯងថាឧបគលឲ្យដឹកស្រីមាសមួយឲ្យនគរហ្នឹងឯងតំណឹងហើយមាតានោះឆ្លាតទៀតតែប្រពៃណីនៅនគរយើងហ្នឹងពេលអភិសាយគឺមិនត្រូវឲ្យឃើញមុខគ្នាទេតែកាលណាឃើញមុខគ្នាវានាំមកនៅចង្រៃដល់បានកូនមួយបានឲ្យឃើញមុខគ្នាហ្នឹងហើយការបិទមុខមើលតែលាវការម៉ែការអឺណាធ្វើវិធីការបិទមុខចឹងឯងពេលអភិសេកហ្នឹងឲ្យបិទមុខណាបិទមុខបិទមុខទៅមិនឲ្យឃើញគ្នាទេហើយឲ្យជួបគ្នាតែពេលយប់ទេហើយមិនឲ្យអុចច្រឡោះទៀតហ្នឹងហើយពលត់តែពេលចូលបីតានាងនៅក្នុងបន្ទប់ហ្នឹងណាពេលយប់បែបពេលអភិសេកហើយពេលប្របាទកសិរិទ្ធទៅគោះទ្វារឋានណាហ្នឹងតែយើងជាស្វាមីគឺត្រូវប្រលត់ជាគៀងឲ្យហើយបានឲ្យចូលទៅខ្លាចឃើញមុខនោះណានៅជាមួយគ្នាប្របាទមែនទេណារឿងខឹងហ្នឹងទៅជារូបខ្មៅអញ្ចឹងណាញាតិញោមកុំបកកែខឹងណារឿងខ្មៅអាក្រក់កញ្ញេះញេះកញ្ញាញាហ្នឹងមកពីអីមកពីខឹងព្រះវិជ័យកពុទ្ធហ្នឹងឯងណាហើយដល់ទៅបាយរឿងមានបារីមេរៀនណាដល់ទៅបានអញ្ចឹងហើយបានគ្នាហើយនឹងណាប៉ុន្តែវាចង់ឃើញមុខប្រពន្ធណាឬគេសរសើរថាប្រពន្ធនឹងស្អាតណាមហេសីនឹងស្អាតណាណ៎ណាឃើញក៏ផ្លឹកដែរចង់ឃើញណាចង់ឃើញណាធ្វើយ៉ាងណាដើម្បីឲ្យបានឃើញមុខប្រពន្ធហ្នឹងទៅប្រាប់ពមេតាពមេតាអញ្ចឹងបុតតែងខ្លួនធ្វើជាអ្នកឃ្វាលតម្រៃទៅនៅរោងតម្រៃទៅចាំមេតានាំនាងដើរទៅដើរកំសាន្តទៅបុតនឹងឃើញហើយអញ្ចឹងណាមកចាយណែអីដល់ទៅព្រះមេដានាំមហេសីរបស់ខ្លួនឯងដើរទៅនិមិត្តតែងខ្លួនធ្វើជាអ្នកខ្វែលតម្រៃនៅបោះរោងតម្រៃអីចឹងទៅមិនដាច់នឹងចង់ឃើញមុខប្រពន្ធនោះពេលយកបាននៅចិត្តគ្នាហើយហ្នឹងណាវាមិនអស់ចិត្តវាមិនបានឃើញនោះនឹងចង់ឃើញនាងដើរមកចិត្តមកឃើញទៅវាស្អាតទៅវាខ្នាញ់វាប្របាក់ក្នុងចិត្តពេកនោះវាចង់ទៅតប៉ះគេភ្លាមភ្លាមបន្តឹងធ្វើម៉េចលមូលខ្លួនចោះលមូលខ្លួនឡើងមិនដឹងធ្វើម៉េចរស់អាចតម្រៃគប់នាងផាច់ទៅឃើញគេស្អាតពេកនោះហើយនាងនោះខឹងខឹងឲ្យពមេតាឲ្យបើស្វាមីចាប់បរោះនេះទៅសម្លាប់ទៅសម្លាប់ម៉េចបើស្វាមីហ្នឹងហើយហ្នឹងនាងបានពមេតាជាទៅលួងទៅណាលួងទៅកុំប្រកាន់អីគ្នាវាមិនសូវសុតអីចឹងទៅណាមកពីគ្នាវាមិនសូវបានការអប់រំអីកុំប្រកាន់អីនឹងច្រើនថ្ងៃថ្ងៃក្រោយមកទៀតមកចង់ឃើញទៀតណាចង់ឃើញទៀតណាប្រាប់ពមេតាទៀតណា
ចង់ឃើញណាចង់ឃើញមហេសីម្ដងទៀតហើយក៏រៀបចំពិធីផ្សេងទៅទៀតវិធីហែក្បួនតម្រៃហើយនាងឯនោះក៏ចង់ឃើញព្រះស្វាមីដែរស្វាមីនឹងមិនបានដែរឃើញសោះនោះនឹងដល់ទៅរៀបល្បិចរៀបល្បិចឲ្យអនុជនេះព្រះអនុជរូបស្អាតទៅណាជីននៅខាងមុខធ្វើជាបរិជាហើយបរិជាកោសរេខ្លួនឯងហ្នឹងទៅជីខាងក្រោយស្បែកកតុយនោះធ្វើមកតម្រៃធ្វើអ្នកបំរើធម្មតានោះណាហ្នឹងហើយហើយដើម្បីឲ្យនាងពភវតីនឹងឈួមើអីទៅបានឃើញហ្នឹងធ្វើខ្លួនឯងជាអ្នកបំរើបរិជាដល់ទៅកំពុងតែហែហ្នឹងហែក៏លេចវឹងនាងនោះឃើញមុនឃើញបរិជាឃើញព្រះអនុជនោះណាឃើញព្រះអនុជជាតែគិតណាញញឹមក្នុងចិត្តអូបើស្វាមីអញល្អណាបើស្វាមីអញល្អណាចិត្តតែគិតក្នុងចិត្តម្នាក់ឯងអញ្ចឹងញញឹមជាមួយនឹងមាតានោះនឹកស្មានតែអ្នកនៅក្បែរបតុយនោះឯណាណាអញ្ចឹងទៅបាទក៏សរេចក៏រេចក៏លេចឃើញភ្លេចស្មារតីភ្លេចស្មារតីធ្វើមុខធ្វើមាត់បើមាត់ដាក់វិជមាត់ដាក់ញាក់អញ្ចើមដាក់អញ្ចឹងទៅណាហើយនាងឯនោះឃើញអញ្ចឹងអន់ចិត្តតែមកប្រាប់ពមៀតណាមើលនោះមើលអ្នកខ្វែលដំរីហ្នឹងធ្វើមុខដាក់កូនទៀតហ៎មិនអញ្ចឹងនឹងហើយដល់ទៅអញ្ចឹងទៅខឹងអត់ចង់នៅចង់ឲ្យវិរិជានឹងចាប់ទៅសម្លាប់ហើយអត់មានអ្នកណាដឹងឯមានតែពមៀតដែរហើយនឹងរាជវង្សានុវង្សទេដែលដឹងនោះគេលាក់ទាំងអស់ហើយអ្នកដែលមកជាមួយនឹងពុកនាងពភវតីអ្នកបម្រើគឺនាងគោមម្នាក់ហ្នឹងដឹងរឿងព្រះជាដឹងថានាងគោមនឹងដឹងរឿងចុះពីលើតម្រៃរត់ទៅផ្លេតទៅគម្រាមនាងថានាងឯងប្រាប់នាងពភវតីយើងនឹងសម្លាប់នាងឯងបាត់ចិត្តឈឹងអស់ទៀតណាស់ក៏គេប្រាប់ឯងណាហើយបានឃើញប៉ុណ្ណឹងហើយហ្នឹងថ្ងៃក្រោយមកវាចង់ឃើញទៀតតែពេលយប់នៅជាមួយគ្នាហើយហ្នឹងប៉ុន្តែនៅវាមិនឃើញមុខវាមិនអស់ចិត្តណាចង់ឃើញទៀតចង់ឃើញទៀតមិនដឹងធ្វើរ៉ាម៉េចពមៀតាឲ្យចុះទៅបលឹមក្នុងទឹកស្រះទៅអាស្រះមានឈូកណាណាមកហើយមៀតានឹងនាំនាងទៅមុជទឹកពេលដែលមុជទឹកហ្នឹងឃើញហើយឃើញយ៉ាងម៉េចក៏ឃើញដែរណាអាហ្នឹងឃើញច្បាស់ជាងមុនណាចុះមុជទឹកនោះហ្នឹងដល់តែអញ្ចឹងនាងមុជទឹកលេងទៅនោះបលឹមឲ្យយកស្លឹកឈូកដាក់លើក្បាលអញ្ចឹងនឹងព្រះបរមពោធិសត្វនឹងយ៉ាប់មែនទេណាណាម្លេចចង់ឃើញគេនោះនៅបលឹមទៅហើយលើហ្នឹងវាមានផ្កាឈូកធំមួយល្អណាហើយនាងពភវតីក៏លេចឃើញផ្កាឈូកហ្នឹងលោដៃទៅចាប់លោដៃទៅបេះផ្កាឈូកហ្នឹងណាហើយដល់ទៅប្របាទកោសរេឃើញគេលោដៃមកវាត្រំបានស្ទុះវឹងវាក្នុងទឹកមកអោបតែមកដល់តែអោបទៅនាងនោះតែខ្មោចទឹកអោបខ្ញុំហើយតែខ្មោចទឹកចាប់ខ្ញុំហើយសន្លប់ឈឹងបាត់ហើយនៅវាអាក្រក់ណាងួងមកដោយអារ៉ាត់ទឹកអញ្ចឹងដោយអារ៉ាត់ទឹកទាំងឯង
នឹងបបាទកោសរេគូរឺតគូរឺតទៅដឹងខ្លួនដឹងខ្លួនថាខ្មោចទឹកថាខ្មោចទឹកគេថាបងណាស្វាមីអូនឯងណាស្វាមីខ្មោចលោកអីឈប់នៅជាមួយដឹងរឿងទៅទៅនគរវិញបណ្ដោយណាទៅនគរវិញទៅហើយរឿងរ៉ាវបបាទកោសរេអាឡៃនាងនឹងមែនទែនហើយវរាជវង្សានុវង្សនឹងចង់ទៅចាប់នាងនឹងមកព្រោះមានអំណាចណាស្ដេចនឹងប៉ុន្តែបាទកោសរេអត់ធ្វើអញ្ចឹងទេយើងនឹងទៅយកចិត្តនាងឲ្យបានថាយើងបានរូបនាងហើយតែយើងមិនទាន់បានចិត្តនាងយើងនឹងធ្វើឲ្យបានទាំងចិត្តរបស់នាងទៀតនឹងប្រើដោយវិធីឆ្លាតរបស់យើងទៅដើរតួកំសត់ធ្វើអ្នកអូកំសត់មែនទេរឿងនឹងដូចបាទនិយាយណាណាអីវិញឆ្ងាយទៅជួបនៅជាមួយនឹងលោកយាយក្រមផ្កាឲ្យនាងហ្នឹងណាឲ្យវរាជធីតាហ្នឹងទៅដល់នៅជាមួយសុំនៅជាមួយជួយក្រមផ្កាក្រមទៅវាស្អាតជាងយាយហ្នឹងឆ្ងាយណាចេះនោះអីក៏ចេះដល់ក្រមយកទៅឲ្យមុនរបស់សប្បាយយូរយូរទៅដល់យូរយូរទៅដឹងស្នាដៃហ្នឹងបោះរបស់ប្របាទកុសរេតែម្ដងពួយមុនអត់ស្អាតអញ្ចឹងឯងព្រោះដឹងទៅអត់ចូលចិត្តយកមកអត់ប្រើយកមកអត់ប្រើហើយនាងគោមជាប្រាប់ម្ចាស់នាងម្ចាស់ងងក់មិនប្រើផ្កានឹងមើលតែផ្កានឹងបបោះប្របាទកុសរេអញ្ចឹងណោះខឹងថាអញ្ចឹងហើយនាងនោះអត់ប្រាប់នរណាថាម៉េចទេដល់គេឈប់ទទួលធ្វើរឿងអីអីផ្សេងផ្សេងទៀតច្រើនកលក្ខណាប៉ុន្តែរឿងវិញវែងខ្មែរក្រណចូលទៅឈុតសំខាន់ខ្លះណាណាដល់វាលំបាកមែនទេណាធ្វើគាត់ចិត្តបរិជាទៅបរិជាឃើញស្នាដៃល្អអីចឹងទៅបានទៅនៅក្នុងបរិជាវាំងទៅធ្វើចុងភៅចុងភៅឆ្ងាញ់ណាបរិជាដឹងតែធ្វើអាហារឆ្ងាញ់ចឹងឲ្យធ្វើបម្រើរាជធីតាពុទ្ធិវតីនឹងធ្វើឆ្ងាញ់មែនប៉ុន្តែក្រោយមកនាងនោះដឹងឈប់សោយទៀតនឹងលើក្រោយមករែកបបមកថ្លៃពនាងពុទ្ធិវតីនឹងរែកទៅភ្នែកវិលមើលមាត់ទ្វារណាណាអាឡៃទេកលែកមើលមាត់ទ្វារណាដើរទៅខ្ទាស់ជើងដួលភីងទៅណាដួលភីងទៅអាដងរែកហ្នឹងសកត់កឲ្យធ្វើកកង្ហិមកអញ្ចឹងមកណាហៅមិនឆ្លៃមកវិញវាដួលអញ្ចឹងនាងនោះលឺដួលភឹងឲ្យស្ងាត់មាត់ឈឹងអញ្ចឹងអញមិនទៅណាទៅមើលគេសំណោះដែរថាបរិជាធំមកធ្វើការលំបាកយ៉ាក់យ៉ាប់អីអញ្ចឹងអោនស្ដាប់ទាំងហើមវាបាត់ទាំងហើមមកនៅឯនោះឃើញគីឡូមុខមកទៅលើមុខមកមិនដឹងធ្វើម៉េចក៏មួយទឹកមាត់បានមួយមាត់ព្រោះដាក់មុខផោចវាបាត់ស្មារតីទៅណាឲ្យតែឃើញអញ្ចឹងណាបាត់ស្មារតីណាគឺរោវិធីលួងលោមគេដល់បានកឹកវែងបណ្ដោយណាប៉ុន្តែរឿងហ្នឹងច្រើនរឿងទៀតណាដែលជាមួយនាងហ្នឹងឯងណាក្រោយមកតាមសកទេវរាជតែជួយប៉ុន្តែរឿងលំបាកច្រើនជាងហ្នឹងឬច្រើនរឿងប៉ុន្តែកាត់ទៅថាក្រោយមកបានសកទេវរាជជួយទៅយកនិមិត្តខ្សាខ្លែងខ្លាយទៅកាន់នគរផ្សេងផ្សេង7ទៀតណោះនេះអាចចង់ប្រົບកន្លែងផ្ទះដៃនេះកន្លែងប្របាទកុសរាជស្រែកសំលេងទៅលឺទាំងមិនចម្ពូទ្វីបនោះមានរិទ្ធអំណាចណាស់ប្របាទកុសរាជនោះហើយដល់ទៅ
ដាក់សារទៅកាន់នគរ7ទៀតហ្នឹងប្រាប់ថានាងភិបភវតីហ្នឹងទំនេរទេបរិជាណាចង់បានមកយកចោះហ្នឹងដាក់ទៅដល់តែដាក់ទៅមកដល់ទៅ7ស្ដេចវិលស្ដេចស្ដេចហ្នឹងដណ្ដើមគ្នាមុនវងតាំងដណ្ដើមគ្នាទេណាយើងមកចង់បាននាងភិបភវតីនោះថាអញ្ចឹងដែរនោះថាអញ្ចឹងដែរមុនដំបូងថាតោះគ្នាប៉ុន្តែសួរថាអ្នកឯងដឹងតំណឹងពីណាថានាងវិភវតីតំណេថាស្ដេចនគរហ្នឹងប្រាប់ពីនោះថាស្ដេចនគរហ្នឹងប្រាប់បានត្រូវគ្នាថាអស្ដេចនគរហ្នឹងបោកយើងហើយអញ្ចឹងយើងត្រូវតែច្បាំងយកនាងវិភវតីណាយកមកហែកចែកគ្នាម្ដងហ្នឹងអញ្ចឹងទៅអញ្ចឹងទៅព្រះរាជាជីវបីតារបស់នាងវិភវតីហ្នឹងភ័យអីរឿងអីបានគេមកអញ្ចឹងបានពមេដាប្រាប់រឿងហ្នឹងរឿងនាងពភវតីហ្នឹងមកដោយមិនសុំច្បាប់ស្វាមីហ្នឹងហើយម្យ៉ាងទៀតអត់ដឹងថាបុត្រសន្តិសាហ្នឹងមកបំរើនៅកន្លែងហ្នឹងឯងធ្វើបាបបុត្រសន្តិសាគឺបាបកុសលហ្នឹងបរិជាអត់ដឹងទេបបីដាអត់ដឹងទេតើដឹងថានាងពភវតីធ្វើបាបបាបកុសលអញ្ចឹងខឹងខ្ញាល់ហើយយើងនឹងមិនជួយកូនស្រីនឹងទេព្រោះកូនស្រីនឹងធ្វើឲ្យមានរឿងហើយមើលងាយព្រះស្វាមីរបស់ខ្លួនឯងជាពរាជាធំមកលុតជង្គង់ថ្វាយបង្គំបបាត់កុសលរិះកំពុងឲ្យលៀងឆ្នាំងណាកំពុងធ្វើចំភៅលៀងឆ្នាំងបែកញើក៏លុខេះណាអង្គស្វាមីគំថាខ្ញុំព្រះអង្គអត់ដឹងទេព្រះអង្គហើយពរាជាក៏បីដាក់ទោសយ៉ាងណាក៏ដាក់មកចោះតែទេបបីតាក្មេកនឹងអត់មានទោសខុសអីទេនេះគឺតើបង្គំនេះសុកចិត្តធ្វើដោយខ្លួនឯងទៅកំភៃអីនឹងហើយណាព្រះជាបានប្រាប់រឿងរ៉ាវហ្នឹងរឿងរ៉ាវដល់អញ្ចឹងប្របាទកុសលរាជថាបើនាងពភវតីហ្នឹងមិនសុំទោសតួបង្គំហើយមិនព្រមទៅវិញជាមួយតួបង្គំទេតួបង្គំអត់ជួយទេអត់ជួយទេពីច្បាំងណាច្បាំងនោះមិនដឹងទេលៀងឆ្នាំទៀតធ្វើយ៉ាងឆ្នាំធ្វើមិនដឹងអញ្ចឹងទៅព្រះរាជាទៅវិញខឹងនាងពភវតីហ្នឹងហៅមកនាងឯងនេះអត់ចេះដឹងអីទៅទេសោះស្វាមីមកក៏មិនប្រាប់យើងឲ្យព្រះអង្គលំបាកយ៉ាងនេះឥឡូវហ្នឹងគេមកច្បាំងព្រោះតែនាងយើងនឹងមិនតតាំងច្បាំងជាមួយគេទេយើងនឹងលៀងនាងឲ្យព្រះរាជាទាំង7នោះគេហែកចែកគ្នាមិនហែកទៅមិនដឹងទេដល់រឿងហែកចែកគ្នាហ្នឹងវាសំណោះខ្លួនតែខ្លួនហ្នឹងវាស្អាតវាចេះចោះទៅគេហែកចែកគ្នាឈាមហូរស្រាក់យ៉ាងម៉េចទៅហ្នឹងនាងនឹងភ័យក៏ទៅថ្វាយអង្គមបបាទកុសលរាជបបិទ្ធពរាជាបងហើយអូនខុសហើយអីអីចឹងទៅណាយំរៀបរាប់អីចឹងទៅណាហើយរៀបរាប់ហ่ะរៀបរាប់ច្រើនណាម្ចាស់បងក្រែងស្រឡាញ់ប្អូនណាស់ឬឥឡូវម្ចាស់បងសុកចិត្តឃើញគេហែកខ្លួនប្រានប្អូនឬនិយាយបរោះណានឹងចឹងទៅបានអីនោះដូចជាងក់បន្តិចដែរណាដល់តែឃើញគេវាភ័យចឹងហ្នឹងងក់បន្តិចដែរថានាងនឹងតម្កើងខ្លួនណាស់បើនាងមិនសុំទោសយើងដោយស្រួលទេគឺយើងមិនព្រមទេអើបើសិនជានាងចង់ឲ្យយើងជួយត្រូវសម្ដែងរឿងអីមួយឲ្យយើងឃើញប្របាទកុសលរាជហ្នឹងយកអាភុកស្អីស្អីទឹកច្រំយកមកជះជុំវិញខ្លួនឯងពាក់កណ្ដាលស្មងទីលានជុំវិញប្រហែលមួយលានស្រូវឲ្យនាងនឹងវាកាត់អាភុកហ្នឹងមក
ណាអឺខ្លាំងចឹងដែរណានឹងមួយនាងនឹងឯងច្រឡាញ់ខ្លួនស្អប់អញណាណាបើសិនជានាងអាចវាលូនកាត់អាផុកនឹងមកអានឹងយើងជួយជួយខ្លាចងប់ដែរវាវាទៅប្រឡាក់ឲ្យសមកទៅដល់បានកកសរីចឹងលួងលោមម្ចាស់អូនអីចេះចុះទៅណាកុំភ័យអីចាំបងជួយអីចឹងទៅឡើង3ប៉ុន្តែរំពេចនឹងឯងសកទេវរាជឲ្យកៅមណីញ៉ឹងឲ្យកៅមណីមួយដាក់មកដល់ខ្លួនទៅដោយបុណ្យរបស់ព្រះបរមពុទ្ធិសាស្ត្រដែលធ្លាប់ធ្វើមកផងអារូបភាពអាក្រក់ហ្នឹងវាបាត់អស់ទៅក្នុងពេលហ្នឹងព្រះអត្តកថាសម្ដែងថាប្របាទកុសរេជមានរូបដូចជាទេវបុត្រនាងអភិវតីមានរូបដូចជាទេពធីតាដោយអាស្រ័យកៅមណីហ្នឹងហើយមានរូបល្អដូចគ្នាអញ្ចឹងរហូតតមកលើកនាងអភិវតីហ្នឹងដាក់បញ្ជិះលើតម្រីចេញទៅច្បាំងស្រេចប្រកាសឡើងថាណាចង់បានប្រពន្ធយើងណាយើងជាប្របាទកុសរេជស្រេចសម្លេងហ្នឹងឮមកចម្ពូទ្វីបញោក៏ក្រៅផែនដីហ៎ហើយព្រះជាក្រណលឺសំឡេងរត់អស់ទៅមិនមានបាននៅច្បាំងណាណាតែនឹងចង់និយាយពីសំឡេង4យ៉ាងនៅបញ្ចប់ត្រឹមកន្លែងហ្នឹងឯងណាណាហើយសម្រាប់អាឡវកៈហ្នឹងជន់លើភ្នំកៃលាសហ្នឹងជន់មួយជើងទៅលើខ្ទួពេញផែនដីសំឡេង4ហ្នឹងគឺមនុស្សនៅក្នុងចម្ពោះទ្វីបហ្នឹងលើគ្រប់គ្នាណាហើយនិមិត្តធ្វើខ្ជលធ្វើភ្ជុះអីច្រើនយ៉ាងណាប៉ុន្តែទីបំផុតទៅញាតិបំផុតទៅมันអាចធ្វើអីព្រះអង្គបានណាក៏ស្ម័គ្រចិត្តថាมันនឹងធ្វើអីទៀតបើធ្វើវាមិនកើតភ្លៀងភ្ជុះអីយ៉ាងម៉េចធ្វើព្រះអង្គមិនបានបានព្រះអង្គថាអ្នកចង់បានដោយប្រយោជន៍ណាចូលធ្វើនៅប្រយោជន៍នោះបានសួរបញ្ហានេះដែលយើងសូនបាញ់មិញនឹងឯងអីសំណួរហ្នឹងគឺអាឡវកៈយៈនឹងចេះអំពីមេដាបេដារបស់គាត់នឹងមេដាបេដារបស់អាឡវកៈយៈនឹងចេះតាំងពីសម័យព្រះសម្មាសម្ពុទ្ធកស្សបៈមកម្ល៉េះយ៉ាងអាយុវែងណាស់យៈនឹងចេះពីព្រះសម្មាសម្ពុទ្ធកស្សបៈមកទាំងសំនួរទាំងចម្លើយណាហើយបបរៀនកូនប្រុសគឺអាឡវកៈយៈនឹងហើយដល់តែអាឡវកៈយៈនឹងមានការធ្វើប្រហែលខ្លះក៏ភ្លេចចម្លើយអស់ទៅនៅចាំតែសំណួរក៏លើកសំណួរហ្នឹងមកសួរព្រះសម្មាសម្ពុទ្ធហ្នឹងណានឹងសំណួរទី1កੰសោធៈវត្តੰបរិសាសសេថាគូអ្វីទៅជាទ្រព្យប្រសើររបស់បុរសស្ត្រីក្នុងលោកគូនឹងចម្លើយថាសទ្ធិធៈវត្តੰបរិសាសសេថាសទ្ធិគឺជាទ្រព្យប្រសើររបស់សត្វលោកណាលោកអង្គព្រះអង្គសរសើរថាសទ្ធាគឺជាទ្រព្យដ៏ប្រសើររបស់បុរសស្ត្រីក្នុងលោកក្នុងទីនេះគឺមិនបានលើកយកស្ត្រីមកផងប្រើតែពាក្យថាបរិសាសៈហ្នឹងគឺសំដៅទាំងភេទប្រុសទាំងភេទស្រីតែម្ដងណានៅក្នុងព្រះអត្ថកថាបានជាព្រះអង្គលើកថាសទ្ធាជារបស់ដ៏ប្រសើររបស់ស្ត្រីក្នុងលោកនោះគឺព្រោះសទ្ធានេះឯងគឺរមែងនាំមកនៅបៃតិនិងបាមោជៈមានបៃតិសម្ពោឈង្គៈជាដើមទ្រពផ្សេងផ្សេងមានហតិរតនៈមុនីរតនៈឬក៏អត្ថ